វាមានតម្លៃជាងលុយទៅទៀតតើវាជាអ្វីទៅបាទនៅក្នុងខ្សែវីដេអូនេះអ្វីដែលខ្ញុំចង់ចែករំលែកគឺជាបទពិសោធន៍ជីវិតជាក់ស្ដែងដែលខ្ញុំតែងតែទទួលបានពីបងប្អូនយើងនៅពេលដែលគាត់ជួបខ្ញុំនៅពេលដែលគាត់បានសិក្សាជាមួយខ្ញុំគាត់តែងតែនិយាយនៅអ្វីមួយដែលខ្ញុំចង់ចែករំលែកនៅពេលនេះគឺពាក់ព័ន្ធជាមួយនឹងរបស់ដែលមានតម្លៃថ្លៃជាងលុយខ្ញុំជឿថាបងប្អូនយើងភាគច្រើនតែងតែមើលរំលងនៅពេលដែលខ្ញុំចែករំលែកនៅពេលនេះខ្ញុំចាំបាននៅពេលដែលខ្ញុំចាប់ដើមកម្មវិធី Mastery 2.0 ក្រុមទី1បាទមានបងប្អូនយើងខ្លះដែលគាត់បានដឹងអំពីព័ត៌មាននៃកម្មវិធីហើយគាត់ចាំចូលរួមតែគាត់នៅមានមន្ទិលគាត់នៅចាំមើលគេសិនព្រោះហើយគាត់បានចូលរួមនៅក្នុងកម្មវិធីនេះនៅពេលក្រោយក្រោយបាទនៅពេលដែលគាត់ចូលគាត់បានមើលឃើញនៅអ្វីមួយដែលគាត់មានការផ្លាស់ប្ដូរនៅពេលដែលគាត់មិនទាន់បានចូលរួមនៅក្នុងកម្មវិធីក្នុងមួយឆ្នាំក្នុងមួយខែក៏រកបានប្រហែលជា10000ដុល្លារបាទ12000 13000នៅពេលដែលគាត់ចូលក្នុងកម្មវិធីបានរយៈពេលប្រហែលជាមួយខែប្រាក់ចំណូលរបស់គាត់ឡើងគុណ3បាទឡើងទៅដល់30000ដុល្លារជា36000អញ្ចឹងគាត់ចាប់ផ្ដើមលន់មកថាអូហូតាពិតពេលវេលាគឺជាមានប្រាក់ពេលវេលាមានតម្លៃនៅពេលថ្មីថ្មីនេះមានប្អូនប្រុសដែលគាត់បានមកជួបខ្ញុំគាត់និយាយលេងមួយខ្ញុំថាលោកគ្រូខ្ញុំបើសិនជាដឹងកម្មវិធីរបស់លោកគ្រូតាំងពីកម្មវិធីទី1ទី2ឬក៏ទី3អីបានចូលហើយខ្ញុំដឹងជោគជ័យរបស់រីចម្រើនប៉ុណ្ណាទេបាទហើយខ្ញុំនិយាយថាតបិតមនុស្សភាគច្រើននិយាយដូចយើងចឹងបាទខ្ញុំក៏ដូចគ្នាដែរនៅពេលដែលខ្ញុំអានសៀវភៅ Rich Dad Poor Dad នៅឆ្នាំ2012តបិតខ្ញុំដឹងសៀវភៅនឹងយូរហើយតែខ្ញុំអត់អានខ្ញុំមើល YouTube ខ្ញុំស្ដាប់ខ្ញុំអីយ៉ាងទៅតែខ្ញុំអត់អាននៅពេលដែលខ្ញុំបានអានសៀវភៅ Rich Dad Poor Dad លើកទី1នៅឆ្នាំ2012បានខ្ញុំថាវ៉ាវបើសិនវាអានតាំងពីដើមមកដឹងល្អប៉ុណ្ណាទេតែសំណាងល្អបានភរិយារបស់ខ្ញុំគាត់អាននៅពេលឆ្នាំ2009ខ្ញុំទៅប្រទេសឥណ្ឌាខ្ញុំបានប្រមូលទិញសៀវភៅសេរី Rich Dad Poor Dad មកឲ្យភរិយារបស់ខ្ញុំអានហើយខ្ញុំអានតែតកតងជាមួយនឹង leadership តកតង management តកតង teamwork បាទហើយអញ្ចឹងអ្វីដែលខ្ញុំចង់ឆ្លុះបញ្ចាំងអ្វីមួយដែលមានតម្លៃបំផុតនៅក្នុងជីវិតរបស់យើងគឺឱកាសដែលបាត់បង់ទៅបាទឱកាសដែលបាត់បង់មនុស្សភាគច្រើនដោយសារតែយើងរៀនបានមេរៀនមួយមេរៀនដែលបង្រៀនយើងឲ្យធ្វើជា follower មុនពេលយើងធ្វើសេចក្តីសម្រេចចិត្តមនុស្សភាគច្រើនរៀននៅវិធីសាស្ត្រមួយគឺមើលអ្នកដទៃសិនមើលថាតើគេទៅគេធ្វើមិនគេបានផលល្អបាទដោយសារតែគាត់ត្រូវបានគេបង្រៀនតាំងពីតូចមកគឺ to be a follower គាត់ត្រូវការ approval គាត់ត្រូវការការស្នើពីអ្នកដទៃត្រូវការការយល់ព្រមពីអ្នកដទៃមុនពេលគាត់ធ្វើសេចក្តីសម្រេចចិត្តអ្វីមួយអញ្ចឹងនៅពេលដែលគាត់ចង់ចូលកម្មវិធីរបស់ខ្ញុំមួយគាត់ក៏បានចូលគាត់មកនិយាយមួយខ្ញុំលោកគ្រូបើសិនតែខ្ញុំដឹងកម្មវិធីហ្នឹងកម្មវិធី Mastery 2.0 របស់លោកគ្រូតាំងពីក្រុមទី2ទី3អីខ្ញុំចូលមិនដឹងពីចម្រើននឹងល្អប៉ុណ្ណាទេខ្ញុំថាអូតាពិតខ្ញុំក៏មានបទពិសោធន៍ហ្នឹងដែរនៅពេលដែលខ្ញុំឃើញសិភៅនេះនៅពេលដែលខ្ញុំឃើញសិភៅRich Dad Poor Dad លើកទី1មិនមែនចឹងទេបាទលើកទី1ស្ពើ Rich Dad Poor Dad សេរីដំបូងដែលខ្ញុំទិញឲ្យភាយរបស់ខ្ញុំអានបាទភាយរបស់ខ្ញុំគាត់អានគាត់ថាសិភៅនឹងល្អល្អមែនទេបាទហើយខ្ញុំទិញRich Dad Poor Dad ខ្ញុំទិញ Casper Watron ខ្ញុំទិញ Guide to Investing ភាយរបស់ខ្ញុំគាត់អានគាត់អានហើយគាត់និយាយប្រាប់ខ្ញុំតែខ្ញុំរៀនបានពីគាត់អញ្ចឹងដល់ពេលឆ្នាំ2012បាទ2012ខ្ញុំទៅជួប Robert Kiyosaki ហើយ Robert គាត់បានចោះតលេខាលើសិភៅនេះព្រោះហើយខ្ញុំចាប់ផ្ដើមអានសិភៅនេះអានទៅគាត់ខ្ញុំវ៉ាវបើល្អមែនទេអញ្ចឹងជាទូទៅជារឿយៗខ្ញុំសង្កេតឃើញដោយសារយើងទទួលបាននៅការបង្រៀនពីក្នុងក្រុមគ្រួសាររបស់យើងនៅពេលយើងចង់ធ្វើអីមួយពេលខ្លះនៅតូចនៅពេលយើងចង់ធ្វើអីមួយប៉ាម៉ាក់របស់យើងតែងតែខាត់ថាកុំធ្វើកុំដល់ពេលអញ្ចឹងមុននឹងធ្វើអីមួយយើងក៏លែងមើលសិនតែគាត់នៅក្បែរអត់គាត់ប្រាប់ថាតើនឹងគួរធ្វើឬអត់អញ្ចឹងនៅពេលដែលយើងចង់ធ្វើអីមួយបទពិសោធន៍ជាក់ស្ដែងរបស់ខ្ញុំដូចខ្ញុំបានជម្រាបជូនក្នុងកម្មវិធី Mastery 2.0 អញ្ចឹងអ្នកខ្លះគាត់តែងតែស្នើសុំទៅខាងអ្នកនេះអ្នកនោះអ្នកខ្លះគាត់
mà su nè đã thọp châu lý chân tật đã xa tại quát miên mê riêng mối quát miên chấp bạp mối được nông chú vật bỏ khuất môn bê quát phở bày mối tụ bây nâng rưu nâng lọ gà đá vì quát trời xa xong bì nè đã tây sân đã xa tại dương cục nì we learned và à tây đã ca bỏ dương we learned we are trained to be a follower. To be a follower, not a leader. A leader make decision. Follower follow other people. Follower follow other people. Right? The most successful, the most rich, the richest people in the world, they are leaders, not follower. They make decision. They make things happen. They not follow. Chẳng hạn vậy là khi ông trang trải lời thì nít cứ chỉ bảo sao chưa vật chạy sai để khi ông tay thì khi mà đòn hai đòn tiên. Ocon chan sau cả tam đa phu sơn na được sai vì đó khơi đi. Và chúng tôi đã bỏ bốn dưỡng chụp tại sạc lấy sọc sạc lấy chụp rán. Dưỡng chụp hình ở bề cỏ. Bye bye.